សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងចិញ្ចៀនដែលលោកបឺតសម្រេចទទួលបានពីអ៊ំស្រីម្នាក់នៅពេលនេះរូបលោកពាក់ឡើងច្រៀងស្ទើរតែគ្រប់កម្មវិធីតន្ត្រីពុកម៉ែបងប្អូនប្រជាពលរដ្ឋកម្ពុជាភាគច្រើនប្រកាសជាបានចាប់អារម្មណ៍ទៅលើតារាចម្រៀងថ្មីមួយរូបគឺលោកបឺតសម្រេចនៅពេលដែលរូបលោកឡើងឆាកតន្ត្រីគេចាប់អារម្មណ៍និងកត់សម្គាល់នៅមួយរយៈនេះរូបលោកពាក់ចិញ្ចៀនមួយវង់ដែលអ៊ំស្រីមួយរូបបានផ្ដល់ជូនមកកាន់រូបលោកដែលចិញ្ចៀននេះគឺមានអាយុកាលរហូតទៅដល់50ឆ្នាំឯណោះការពាក់ចិញ្ចៀនរបស់លោកបឺតសម្រេចនៅពេលនេះត្រូវបានទម្លាយដឹងថាមកពីរូបលោកពេញចិត្តនិងស្រឡាញ់ចិញ្ចៀនមួយវង់នេះខ្លាំងណាស់ត្បិតថាពេលចូលរួមកម្មវិធីនានាតែងតែមានគេសួរជាញឹកញាប់ថាចិញ្ចៀននេះបានមកពីណាដោយអ្នកខ្លះនោះគឺមិនទាន់ដឹងអំពីប្រភពនៃចិញ្ចៀននេះនៅឡើយទេនៅថ្ងៃខ្លះបន្ទាប់ពីចប់កម្មវិធីលោកបឺតសម្រេចបានដោះចិញ្ចៀនទុកនៅឯកែឋានរបស់លោកដោយហេតុថាមិនចង់ឲ្យមានពុកម៉ែបងប្អូនមួយចំនួនសួរនាំច្រើនបន្តទៅទៀតនោះទេត្បិតតែរូបលោកឃើញថាចិញ្ចៀនមួយនេះគឺមានភាពទាក់ទាញទៅដល់មនុស្សគ្រប់គ្នាលោកបាត់សម្រាប់ទទួលបានចិញ្ចៀនមួយវង់ដែលជាមរតកពីមិត្តសម្លាញ់របស់លោកស្រីធីមបច្ចរាដែលត្រូវជាម្ដាយបង្កើតរបស់លោកលោកបានបញ្ជាក់បន្ថែមថាចិញ្ចៀនមួយវង់នេះកាលពីទទួលបានដំបូងគឺរូបរាងមិនទាន់ត្រូវនឹងម្រាមដៃរបស់លោកនៅឡើយទេតែអ៊ំស្រីដែលជាអ្នកផ្ដល់ជូននៅចិញ្ចៀនមួយវង់នេះបានធ្វើការលើកឡើងថាចិញ្ចៀនមួយនេះគឺត្រូវបានធ្វើការដុសខាត់ឡើងវិញឲ្យកាន់តែស្អាតនិងពង្រីកវង់ផងដែរចំពោះលោកបាត់សម្រាប់ផ្ទាល់បានធ្វើការលើកឡើងដោយបង្ហូតទឹកនេត្រាថាលោកមិនដែលទទួលបានរបស់ដ៏មានតម្លៃមិនអាចកាត់ថ្លៃបានបែបនេះតាំងពីមុនមកឡើយត្បិតថារូបលោកតាំងពីតូចសំបីតែការហូបចុកក៏មិនមានផងមិននឹកស្មានថាទទួលបានរបស់ដែលមានតម្លៃមិនអាចកាត់ថ្លៃបានបែបនេះនោះទេអ៊ំស្រីមីសុផារីដែលជាមិត្តសម្លាញ់របស់លោកស្រីធីមវជ្ជរាបានលើកឡើងបញ្ជាក់ថាហេតុអ្វីបានជាចិញ្ចៀនមួយនេះត្រូវប្រគល់ជូនលោកបឺតសម្រេចអ៊ំស្រីបានបញ្ជាក់យ៉ាងដូចនេះថាមកពីលោកបឺតសម្រេចជាខ្សែស្រឡាយឈាមជ័ររបស់លោកស្រីធីមវជ្ជរាហើយចំពោះអ្នកផ្សេងទៀតដែលជាកូនក្មួយរបស់អ៊ំស្រីគឺអ៊ំស្រីមិនចង់ផ្ដាល់ជូននោះទេអ៊ំស្រីគិតថាមានតែលោកបឺតសម្រេចនេះហើយដែលជាអ្នកអាចបន្តមរតកមួយនេះបានហើយចំពោះលោកបឺតសម្រេចផ្ទាល់ក៏បានបញ្ជាក់ថាប្រសិនបើរូបលោកឈប់ពាក់ចិញ្ចៀនមួយវង់នេះរូបលោកនឹងបន្តឲ្យកូនរបស់លោកថែមទៀតនោះចិញ្ចៀនមួយនេះនឹងមានអាយុកាលកាន់តែវែងអន្លាយទៅគេសង្កេតឃើញថានៅពេលដែលលោកបឺតសម្រេចបង្ហាញវត្តមានដោយពាក់ចិញ្ចៀនហើយរូបលោកកាន់ក្បាលមីក្រូជ្រៀងនោះធ្វើឲ្យរូបលោកកាន់តែមានភាពតាក់ទាញមួយកម្រិតទៀតត្បិតថាចិញ្ចៀនមួយវង់នេះបានបង្ហាញអំពីភាពស៊ីវិល័យចាស់ទុំរបស់លោកដែលការពាក់ចិញ្ចៀនមួយវង់ត្បូងពណ៌លឿងនេះដែលបញ្ជាក់ឲ្យឃើញថារូបលោកមានក្តីស្រឡាញ់គ្រប់ទិសទីសូម្បីតែអនិច្ចជនដែលរស់នៅក្រៅប្រទេសសុខចិត្តចំណាយថវិកាផ្ទាល់ខ្លួនធ្វើដំណើរតាមរយៈយន្តហោះ
យកចិញ្ចៀនមកជូនរូបលោកដល់ស្រុកខ្មែរហើយថែមទាំងជូនពរឲ្យលោកបឺតសម្រេចទទួលបានជោគជ័យក្នុងជីវិតជាពិសេសនៅក្នុងអាជីពជាតារាចម្រៀងទៀតផងដោយដែលអ៊ំស្រីមីសុផារីជូនពរមែនបន្ទាប់ពីលោកបឺតសម្រេចទទួលបានចិញ្ចៀនមួយវងនេះរូបលោកបានចូលរួមនៅក្នុងកម្មវិធីលំដាប់អភិជនជាហោហែនៅក្នុងនោះគឺរូបលោកបានចូលរួមក្នុងកម្មវិធីឡើងគណៈឋានថ្មីរបស់ឯកឧត្តមហ៊ីងប៊ុនហៀងបានសំពះផ្ទាល់សម្ដេចគតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែននៅគណៈឋានរបស់អ្នកអង្គញាសៀងណាំនិងបានចូលរួមកម្មវិធីពិសេសពិសេសដតីច្រើនទៀតស្ទើរតែរាប់មិនអស់ឡើយនេះក៏ទទួលបានពីក្តីស្រឡាញ់អាណិតពីសំណាក់ពុកម៉ែបងប្អូនប្រជាពលរដ្ឋកម្ពុជាជាពិសេសទៅទៀតនោះវាក៏ជាបារមីក៏ដោយសារតែទទួលបានក្តីស្រឡាញ់ពីសំណាក់ពុកម៉ែបងប្អូនប្រជាពលរដ្ឋកម្ពុជាជាពិសេសទៅទៀតនោះវាក៏ជាក្តីស្រឡាញ់មួយដែលកើតចេញអំពីអត្តចរិតរបស់លោកបឺតសម្រេចសុភាពរាបសារហើយមានសមត្ថភាពពីកំណើតចំពោះផ្នែកចម្រៀងនេះឯងចំពោះបុគ្គលល្បីល្បីនិងបុគ្គលមានអំណាចនៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះលោកបឺតសម្រេចបានជួបច្រើនរូបទៅហើយក៏ប៉ុន្តែនៅមានគោលគំនិតធំមួយទៀតដែលលោកយាយធីមរីបានរក្សាទុកតាំងពីយូរណាស់មកហើយគឺចង់ឲ្យលោកបឺតសម្រេចបានជួបសម្ពះអគុណទៅដល់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏ប៉ុន្តែដល់ពេលបច្ចុប្បន្ននេះគឺលោកបឺតសម្រេចមិនទាន់អាចធ្វើឲ្យក្តីស្រមៃរបស់លោកយាយធីមរីបានដូចបំណងនោះទេត្បិតថានៅពេលកន្លងមករូបលោកធ្លាប់បានជួបសម្ដេចគតិព្រឹទ្ធបណ្ឌិតបូរនីហ៊ុនសែននិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតរួមជាមួយនឹងឯកឧត្តមអភិសន្តិបណ្ឌិតសសុខាជាដើមបើយើងក៏លេចទៅមើលលោកយាយធីមរីដែលកាលពីមុននោះមានសុខភាពទ្រុឌទ្រោមហើយមានវ័យខ្ទង់8ជាងនេះគឺលោកយាយមានសុខភាពល្អប្រសើរឡើងវិញបន្ទាប់ពីពិសាឱសថបុរាណមួយប្រភេទដែលពេលបច្ចុប្បន្នគឺលោកយាយបានដើររួចក៏ដូចជាអាចដើរហាត់ប្រាណបានហើយលោកបើកសម្រាប់ឯនេះវិញមានការសប្បាយចិត្តយ៉ាងខ្លាំងដែលម្ដាយធំក៏ដូចជាម្ដាយចិញ្ចឹមរបស់លោកមានសុខភាពល្អប្រសើរសរុបមកវិញបន្ទាប់ពីលោកបាត់សម្រេចទទួលបានចិញ្ចៀនមួយវងពីសំណាក់អ៊ំស្រីមីសុផារីដែលជាអ្នកជំនួយមួយរូបមកពីក្រៅប្រទេសបានធ្វើការប្រគល់ជូននៅចិញ្ចៀនមួយវងដែលមានអាយុកាល50ឆ្នាំមកនេះលោកមានជាអ៊ុនកាន់តែខ្ពស់ឡើងដោយមានម្ចាស់កម្មវិធីជាអង្គញាឯកឧត្តមមហាសទ្ធិនៅក្នុងប្រទេសកម្ពុជាបានអញ្ជើញរូបលោកចូលរួមច្រៀងនៅក្នុងកម្មវិធីរបស់ពួកគាត់ជាញឹកញាប់ហើយចុងក្រោយនេះក៏បានជួបសម្ពះដោយផ្ទាល់ជាមួយនឹងសម្ដេចគតិព្រឹទ្ធបណ្ឌិតបុណ្ណនីហ៊ុនសែនទៀតផងដែលវាគឺជាមហាកិត្តិយសដ៏ធំមួយរបស់លោកបឺតសម្រេចក្នុងនាមជាតារាចម្រៀងពលកថ្មីមួយរូបដែលទៅនឹងដោះមិនទាន់បាន7ខែស្រួលបួលផងបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។